ចាសូមជម្រាបសួរដល់បងប្អូនដែលជាអតិថិជនរបស់លេខថោវ៉ាសិនម្ដងទៀតចាហើយក៏មិញហ្នឹងគឺ live ម្ដងឯងប៉ុន្តែដាច់អ៊ីនធឺណិតចាឥឡូវនេះខ្ញុំធ្វើការ live បរិຫານជួបម្ដងទៀតចាសូមធ្វើការបរិຫານជាមួយនឹងម៉ូតអាយរងាចាជាប្រភេទ jacket ចាគឺនេះខ្ញុំ live ហ្នឹងគឺ live ពីអាយរងាទាំងអស់តែម្ដងចាហើយក៏មានម៉ូតមួយម៉ូតហ្នឹងនៅលើខ្លួននេះខ្ញុំហ្នឹងសម្រាប់បងប្អូនដែលគាត់ឆ្លាញ់ហ្នឹងអាចធ្វើការខំងបានណាឥឡូវនេះខ្ញុំសូមធ្វើការបរិຫານជាមួយនឹងរ៉ូបនេះសិនសម្រាប់រ៉ូបដែលនេះខ្ញុំកំពុងទស្សនាបរិຫານហ្នឹងគឺជាប្រភេទអៀមខាវហើយប៉ុន្តែវាមានស្បៃរ៉ូបដែលនេះខ្ញុំកំពុងតលាតាំងឲ្យបងបងមើលហ្នឹងហើយប្រវែងវាគឺវែងចានៅពេលដែលយើងពាក់បិជើងកែងហើយគឺវាលឹបផ្នែកកទៀតចាសម្រាប់ម៉ូតដែលនេះខ្ញុំកំពុងតស្លៀកបរិຫານហ្នឹងចាគឺវាមានចំនួន2ពណ៌ណាចាមានពណ៌នៅលើខ្លួននេះខ្ញុំមួយជាមួយនឹងពណ៌ទឹកប៊ីចមួយចាសម្រាប់បងបងដែលគាត់សែនជាមួយនឹងហុកអេងគ្រីបិតហ្នឹងបើគាត់អត់ពេញចិត្តមើលទេគាត់មិនបាច់ចាំមើលក៏បានដែរណាចាកុំសែនមកច្រើនពេកគាត់ពេលដែលសែនមកច្រើនពេកនេះខ្ញុំអត់មានអារម្មណ៍និយាយធំហ្មងពេលដែលសែនហុកហ្នឹងមកគឺនេះខ្ញុំនិយាយអាកាសហ្មងចាអញ្ចឹងបើសិនជាបងអត់ពេញចិត្តទេអាច scroll ចេញក៏បានដែរមិនបាច់ចាំមើលក៏បានដែរចាសម្រាប់ម៉ូតនេះគឺទាំងអស់គឺមានចំនួន2ពណ៌ចាហើយមានខ្សែហូតនៅត្រង់ក្រោមក្លៀកខាងស្ដាំចានេះខ្សែហូតនៅក្រោមក្លៀកខាងស្ដាំចាឲ្យត្រង់ចំណុចខាងមុខកខាងមុខវិញគឺមានជាមួយនឹងប្រភេទលើកັບមួយចាលើកັບដែលនេះខ្ញុំកំពុងតបាហាងហ្នឹងអញ្ចឹងសម្រាប់ម៉ូតនេះគឺជាប្រភេទអៀមខោចាដែលយើងស្លៀកឡើងនៅលើខ្លួនគឺប្រវែងខោខាងក្នុងហ្នឹងគឺនៅលើក្បាលជង្គង់នាងខ្ញុំចាហើយម៉ូតហ្នឹងគឺពាក់ចេញមកគឺដូចរ៉ូបចាដោយសារវាមានផាយនៅខាងក្រោយហ្នឹងគឺរាងវែងចាសម្រាប់បងប្អូនដែលគាត់ឆ្លាញ់នឹងអាចធ្វើការកម្ងជាមួយនឹងម៉ូតនេះបានគឺជាម៉ូតថ្មីចាដែលមានក្នុងហាង Little Fashion ហើយនឹងមានតម្លៃសមរម្យមែនតើចាអូនដែលកូតអានេះនៅណាជាហឺនេះទីចានេះខ្ញុំសូមធ្វើការបរិຫານជាមួយនឹងលេខកូដម៉ូតនេះជូនចាគឺមានតម្លៃ $17.75 បញ្ចុះតម្លៃទៅលើ VIP card 30% នៅសល់$12.42ចាឲ្យសម្រាប់បងប្អូនដែលគាត់ចង់ធ្វើការកម្មងហ្នឹងអាចតាក់ទងជាមួយនឹងលេខទូរស័ព្ទនៅខាងក្រោមនេះបានចាទាំងអស់គឺមានចំនួន4ខ្សែចាចាអញ្ចឹងរោមនឹងគឺមានចំនួន2ពណ៌ហើយនឹងមាន2ទំហំសម្រាប់ធ្វើការជ្រើសរើសចាបងប្អូនដែលគាត់ឆ្លាញ់នឹងអាចរត់រត់កំងបានអាចប្រើជាមួយនឹងខ្សែក្រវ៉ាត់របៀបនេះខ្ញុំដាក់បរិຫານជូនក៏បានព្រោះម៉ូតនឹងមកគឺអត់មានជាមួយនឹងមុខខ្សែក្រវ៉ាត់ទេគឺលាដូចនេះខ្ញុំបរិຫານជូនមុននេះអញ្ចឹងចាប៉ុន្តែនេះខ្ញុំដាក់ក្រវ៉ាត់នឹងគឺក្រវ៉ាត់ប្រភេទនេះនឹងគឺយើងអាចប្រើជាមួយនឹងរោមបានចាអញ្ចឹងបងប្អូនគាត់អាចធ្វើការកម្មងជាមួយនឹងប្រភេទម៉ូតខ្សែក្រវ៉ាត់ដែលនេះខ្ញុំកំពុងតបាហាងនេះបានហើយនេះខ្ញុំដាក់នៅលើខ្លួនហ្នឹងគឺវាមានកលឺចាហើយខាងក្រោយហ្នឹងគឺជាប្រភេទខ្សែយឺតទៀតចាសម្រាប់ម៉ូតខ្សែក្រវ៉ាត់នេះគឺមានតម្លៃត្រឹមតែ$9តែប៉ុណ្ណោះចាតម្លៃនេះគឺយើងមានការបញ្ចុះតម្លៃជូន 30% សម្រាប់អតិថិជនដែលគាត់មាន VIP card ចាឥឡូវសូមធ្វើការបរិຫານជាមួយនឹងប្រភេទអាវរងាចាដោយសារតែខែតាចាក់អញ្ចឹងចាបងប្អូននៃគាត់ចង់ធ្វើការកម្ងជាមួយនឹងម៉ូតអាយលងានេះអាចធ្វើការកម្ងបានចាពាក់ទៅលេងសាកេទៅលេងចិនឬអីហ្នឹងអាចធ្វើការកម្ងជាមួយនឹងម៉ូតអាយនេះបានគឺយើងនាំចូលមកហ្នឹងគឺជាប្រភេទអាយលងាម៉ូតថ្មីចាឲ្យពាក់ទៅគឺមានភាពកក់ក្ដៅម៉ូតខាងក្នុងគឺប្រភេទជាហូមហូមបែបនេះចាឲ្យខាងក្រៅដូចនេះខ្ញុំបរិຫານជូនអញ្ចឹងរបៀបជាសេកណាត់
ពណ៌រៀងកគីកគីចាតែរៀងក្រាស់ចាហើយម៉ូតនេះយើងប្រើជាមួយនឹងរ៉ូបជាមួយខោអីគឺបានទាំងអស់ចាអញ្ចឹងបងប្អូនឯងគាត់ឆ្លាញ់ជាមួយនឹងម៉ូតអាយលងនេះអាចធ្វើការថតលេខកកំងបានគឺមានតម្លៃ$25ចាបញ្ចុះតម្លៃទៅលើ VIP card 30% នៅសល់$17.50ចាហើយម៉ូតហ្នឹងគឺមានទាំងអស់គឺ2ពណ៌ចាសូមបង្ហាញជាមួយនឹងមកពណ៌ទៀតជូនមកពណ៌ទៀតគឺពណ៌ប្រផេះចាគឺមានពណ៌កាគី1ពណ៌ប្រផេះ1ចាអញ្ចឹងបងប្អូនអ្នកគាត់ឆ្លាញ់អាចធ្វើការកំងបានគឺយើងមាន2ពណ៌សម្រាប់ធ្វើការជ្រើសរើសផងដែរចាចាហើយម៉ូតបន្តមកទៀតចាសួស្ដីបងចាម៉ូតបន្តមកទៀតគឺជាប្រភេទអានេះចាំគិតវាដែលយើងប្រើជាមួយនឹងខាវហត់សាច់ឬក៏ជាមួយរ៉ូបអីគឺបានទាំងអស់ដូចគ្នាចាហ្នឹងគឺយើងពាក់ទៅលេងនៅសក់ក្រៅអីណាចាដែលបងបងគាត់មានដំណងនឹងមានដំណើរកំសាន្តទៅលេងនៅក្រៅប្រទេសអីគាត់អាចធ្វើការកំងជាមួយនឹងម៉ូតអាននេះបានចាគឺមាននៅក្នុងហាង Little Fashion ស្រាប់ចាពាក់ទៅគឺមានភាពកក់ក្ដៅហ្មងចាទៅជប៉ុនទៅអីទៅជប៉ុនទៅកូរ៉េទៅនិយាយទៅកន្លែងប្រទេសណាដែរកំពុងទៅសិច្ចហ្នឹងអាចពាក់បានគឺមានភាពកក់ក្ដៅចាហើយសម្រាប់ម៉ូតខាងក្រោយហ្នឹងគឺលាតសាមញ្ញបែបនេះចាឥឡូវនេះខ្ញុំសូមធ្វើការបង្ហាញជាមួយនឹងលេខកូដអាននេះជូនចាសម្រាប់ម៉ូតនេះគឺមានតម្លៃ$35បញ្ចុះតម្លៃទៅលើ VIP card ហើយនៅសល់$24.50ចាសួស្ដីចាអញ្ចឹងបងប្អូននេះគាត់ចង់ធ្វើការកំងជាមួយនឹងទំនិញណាមួយហ្នឹងគាត់អាចឆាត20លីត្រវ៉ាសិនចាឆាតមកគឺបងឆាតលេខកូដមកដែលបងចង់បានភ្ជាប់មកជាមួយនឹងលេខទូរស័ព្ទដើម្បីធ្វើការកំងចាឬក៏តែមកតំណងជាមួយនឹងលេខហាងផ្ទាល់ក៏បានដែរចាព្រោះការដែលនេះខ្ញុំបញ្ជាក់នេះសម្រាប់បងប្អូនមួយចំនួនគឺគាត់តែងតែយល់ច្រឡំថានៅពេលដែលបងដាក់លេខទូរស័ព្ទនិងវីដេអូនិងលេខកូដមកដែលបងចង់បាននៅក្នុងវីដេអូ Line នេះហើយគឺបងបានធ្វើការកំងហើយតែបើអត់បានកំងទេចាអ្វីដែលបានកំងនោះលុត្រាតែខាងក្រុមការងារគាត់តែទៅបងចាពភិសាជាមួយបងថាបងយកទំហំអីគេឲ្យប្រកាសអីចឹងនិយាយទៅគាត់តតគាត់បាននិយាយមួយបងទៅហៅថាការកំងអញ្ចឹងត្រឹមតែដាក់លេខទូរស័ព្ទជាមួយនឹងលេខកូដដែលបងចង់បាននៅក្នុងវីដេអូ Line គឺអត់ទាន់បានកំង 100% ទេចាហ្នឹងគឺដាក់ដើម្បីខាងក្រុមការងារគាត់តំណងទៅវិញអញ្ចឹងនេះខ្ញុំតែងតែជម្រាបជូនកុំឲ្យបងបងគាត់យល់ច្រឡំថាដាក់អាហ្នឹងដាក់ហើយដឹងទៅកំងហើយតែប៉ិតមិនទាន់បានកំងទេចាចាបន្តមកទៀតចាសូមធ្វើការបង្ហាញជាមួយនឹងប្រភេទ jacket មួយទៀតចាជាប្រភេទកាឡាក្រូមានពណ៌លាបបងៗដែលនេះខ្ញុំកំពុងតែបង្ហាញណាហើយសាច់ក្រណាត់វាគឺក្រាស់ចាចាសម្រាប់ម៉ូតនេះគឺមានខ្សែក្រវ៉ាត់ចាយើងដាក់នៅកន្លែងចង្កេះនេះចាវាមានប្រឡោះសម្រាប់យើងដាក់ខ្សែក្រវ៉ាត់នៅត្រង់ផ្នែកចង្កេះហ្នឹងចាហើយបើយើងពាក់ឡើងនៅលើខ្លួនគឺវាមានប្រវែងនៅលើក្បាលជង្គង់ចាម៉ូតខាងក្រោយគឺលាតសាមញ្ញហើយសាច់ក្រណាត់វាក្រាស់ល្អចាពាក់ចេញមកគឺអត់តែចេះអីចាសម្រាប់បងប្អូនដែលគាត់មានកម្រងនិងមានដំណើរកំសាន្តនៅប្រទេសក្រៅអីអាចធ្វើការកំងបានមានតម្លៃ$25បញ្ចុះតម្លៃទៅលើ VIP card ហើយនៅសល់$17.50ចាហើយសម្រាប់បងបងចានេះជាអតិថិជនអនឡាញចាទាំងក្នុងប្រទេសនិងក្រៅប្រទេសចាបងបងទិញទំនិញនៅក្នុងហាង Little Fashion ណាមួយ
គឺអាចផេតាមរយៈ Visa Card និង Mastercard បានចាស់ដោយសារតែយើងមានសហការជាមួយនឹងធនាគារ ABA អញ្ចឹងគឺបងអាចផេតាមរយៈ Visa Card និង Mastercard បានសម្រាប់សេវាកម្មដឹកជញ្ជូនដល់ក្រៅប្រទេសទាំងអស់គឺយើងមានចំនួន5ចាស់គឺមានប្រទេសបារាំងកូរ៉េអាមេរិកអូស្ត្រាលីនិងប្រទេសសិង្ហបុរីចាចាឥឡូវនេះខ្ញុំសូមធ្វើការបង្ហាញបន្តទៀតចាជាមួយនឹងប្រភេទ jacket ដែលលាយជាមួយនឹងប្រភេទស្បែកចានេះគឺវែងចាយើងពាក់ឡើងនៅលើខ្លួនគឺប្រវែងអាចនៅក្រោមក្បាលជង្គង់នេះខ្ញុំបន្តិចចាហើយមានម៉ូតខ្សែក្រវ៉ាត់ដូចគ្នាចាខ្សែក្រវ៉ាត់ហ្នឹងគឺយើងញុកចូលនៅប្រឡោះកន្លែងនេះដើម្បីយើងហិតមកគឺឲ្យចេញរៀងណាចាមានទាំងអស់គឺមានចំនួនពីរពណ៌ចាគឺមានពណ៌ brown នៅលើដៃនេះខ្ញុំចាហើយមួយពណ៌ទៀតគឺពណ៌ខ្មៅចាគឺមានចំនួនពីរពណ៌ហ្នឹងចាមានពណ៌ brown ជាមួយនឹងពណ៌ខ្មៅចាបងបងដែលគាត់ឆ្លាញ់អាចធ្វើការកម្ងជាមួយនឹង mold jacket ទាំងអស់នេះបានចាចាសក្តានពីរជាមួយនឹងប្រភេទស្បែកហើយ mold ខាងក្រោយគឺបែបនេះចាចាសម្រាប់ម៉ូតនេះគឺមានតម្លៃ35ដុល្លារចាបញ្ចុះតម្លៃទៅលើ VIP card ហើយនៅសល់24ដុល្លារ5កាក ចាហើយជាមួយនឹងម៉ូតបន្តមកទៀតគឺជាប្រភេទសាច់កបយចានេះសាច់កបយតែវែងប្រវែងប្រហែលជាចន្លោះពាក់កណ្ដាលកភុនជើងខ្ញុំបើសិនជាពាក់ឡើងនៅលើខ្លួនណាតែជាប្រភេទសាច់កបយចាធ្ងន់ដែរហើយជាប្រភេទដៃវែងចាម៉ូតខាងក្រោយគឺមានឆែកនៅត្រង់ម៉ូតខាងក្រោយកន្លែងនេះគឺឆែកចាចាអញ្ចឹងនេះខ្ញុំសូមធ្វើការបង្ហាញជាមួយនឹងលេខកូដម៉ូតនេះជូនបន្តទៀតចាសម្រាប់ mode jacket នេះចាដែលគឺមានតម្លៃ19ដុល្លារបញ្ចុះតម្លៃទៅលើ VIP card ហើយនឹងសល់តែ3ដុល្លារ3កាក់ចាសូមបង្ហាញជាមួយនឹង jacketអាយអស់សិនមុននឹងធ្វើការបង្ហាញជាមួយនឹងម៉ូតអាវក្រៅចាមួយទៀតគឺប្រភេទវាក្លៀកអានេះយើងប្រើជាមួយនឹងបងបងគាត់ដឹងហីចាព្រោះគាត់អាសាទៅលេងសក់គេអញ្ចឹងគឺគាត់ដឹងហីពាក់ជាមួយនឹងអាវក៏តាំងរបៀបប្រភេទអាវក៏ក្អមចាអាវចាក់ចាក់ក៏ក្អមហ្នឹងហើយពាក់អានេះពីក្រៅមកគឺឃើញស្អាតប្រវែងយើងពាក់ឡើងនៅលើខ្លួនគឺលើក្បាលជង្គង់នឹងខ្ញុំចាអញ្ចឹងសម្រាប់បងបងដែលគាត់ឆ្លាញ់ជាមួយនឹងប្រភេទម៉ូត jacket វាក្លៀកនេះអាចធ្វើការកម្ងបានគេមាននៅក្នុងហាង Little Fashion ចាសាច់កណាត់វាគឺចេញមកគឺស្អាតហ្មងចាព្រោះយើងកម្ងមកពីក្រៅចាដល់ពេលអញ្ចឹងសាច់កណាត់ចេញមកគឺស្អាតហើយទាំងថ្នេរទាំងអីដែលចេញមកគឺផ្លឹងតែម្ដងចាចាចាំតិចសិននេះខ្ញុំធ្វើការបង្ហាញជូនចាម៉ូតនេះគឺមានតម្លៃ20ដុល្លារបញ្ចុះតម្លៃឲ្យនឹង14ដុល្លារគុណសម្រាប់ម៉ូតនេះខ្ញុំកំពុងតែស្លៀកបង្ហាញគឺមានចំនួន2ពណ៌ចា
ប៉ុន្តែម៉ូដងអត់មានខ្សែក្រវ៉ាត់ទេណាខ្សែក្រវ៉ាត់គឺខ្សែក្រវ៉ាត់សម្រាប់បងចង់បានខ្សែក្រវ៉ាត់ហ្នឹងគឺតម្លៃ9ដុល្លារអាចារ្យខ្សែក្រវ៉ាត់នេះម៉ូដងមកគឺលៀបបែបនេះអាចារ្យជាប្រភេទខោខោខាងក្នុងចានេះខោគឺប្រវែងនៅលើក្បាលជង្គង់ហ្នឹងខោខាងក្នុងហើយគឺគេឌីហ្សាញមកលក្ខណៈគឺបတ်ចិត្តបើយើងឈរធម្មតាមើលមកគឺម៉ូដហ្នឹងគឺដូចរ៉ូបហ្មងពួកខាងក្រោយអីចាគឺវែងរបៀបនេះចាប៉ុន្តែខាងក្នុងគឺខោនៅលើក្បាលជង្គង់ហ្នឹងនេះនេះខ្ញុំលើកប្រហែលទាំងអស់គឺមានចំនួន 2,000 ហ្នឹងចាហើយផ្នែកទ្រុងវិញគឺមានជាមួយនឹងប្រភេទ level cup 1ចាគឺយើងអាចចាប់បាច់ប្រើកែនៅពេលដែលពាក់មកយើងបတ်ជាមួយនឹងលើកាត់លើកាត់ហ្នឹងមកគឺវាចិត្តទេអាចចាប់បាច់ប្រើកែមានខ្សែហូបប្រកបនៅក្រោមក្លៀកខាងស្ដាំចាសម្រាប់ម៉ូតនេះគឺមានតម្លៃ $17.75 ចាបើសិនជាបងឆ្លៃអាចធ្វើការកំងបានណាមានចំនួន 2,000 ហ្នឹងចាចាបន្តមកទៀតចាសូមធ្វើការបរិຫານជាមួយនឹងម៉ូតអាយក្រៅវិញម្ដងចាចាអាចខាវរៀងវែងវែងចាហើយប្រវែងដាក់អានេះដៃស្ទើប្រភេទដៃធំកែងដៃចាពណ៌គឺមានចំនួន2ពណ៌ចាមានពណ៌ផ្ទៃមេឃជាមួយនឹងពណ៌ផ្កាឈូកហើយមានប្រវែងបើសិនជាយើងពាក់ឡើងនៅលើខ្លួនគឺក្រោមក្បាលជង្គង់ចាម៉ូតអាចខាវនេះសម្រាប់បងប្អូនដែលសក់គាត់ស្រឡាញ់ហ្នឹងអាចធ្វើការកំងបានគឺយើងមានចំនួន2ពណ៌ឈូកឈូតពណ៌ផ្ទៃមេឃជាមួយនឹងពណ៌ផ្កាឈូកចាហើយរូបខាងក្រោយគឺ logo បែបនេះចាសម្រាប់ម៉ូតនេះចានេះខ្ញុំសូមធ្វើការបង្ហាញជាមួយនឹងលេខកូដជូនខោជាប់អែដែលនេះខ្ញុំពាក់មកសិនមិញអូអស់ហើយនឹងបងអធិស្ឋានចាអស់ហើយមកអាចបដោមើលជាមួយនឹងមុខផ្សេងវិញបានណាចាចាមកបន្តមកទៀតនោះគឺជាប្រភេទចាអាវក្រៅធម្មតាយើងមាន2ពណ៌3ពណ៌មានពណ៌សពណ៌ផ្កាឈូកពណ៌ខ្មៅចាសម្រាប់បងប្អូនដែលគាត់ស្រឡាញ់ជាមួយនឹងប្រភេទម៉ូតអាយខាវហ្នឹងយើងមានដល់ទៅ3,000ហ្នឹងសម្រាប់ធ្វើការជ្រើសរើសចាអាចយកពណ៌ណាមួយដែលបងស្រឡាញ់តើហើយនឹងមានតម្លៃធូរថ្លៃទេព្រោះយើងមានប្រម៉ូសិនបញ្ចុះតម្លៃ 30% សម្រាប់បងប្អូនដែលគាត់មាន VIP card ចាអញ្ចឹងនៅពេលដែលបញ្ចុះតម្លៃហើយគឺនៅសល់ត្រឹមតែ $7.75ចាចានេះខ្ញុំនឹងធ្វើការបង្ហាញជូនចាចាំតិចសិនចាសម្រាប់បងដែលគាត់ចង់បានជាមួយនឹងលេខកូដម៉ូតដែលនេះខ្ញុំកំពុងទៅស្លៀកបរិហាញអូដល់ខាងនេះមិនមិនអត់ប្រាប់គាត់ជាមួយប្រាប់អីវិញតម្លៃ $17.75ចាបញ្ចុះតម្លៃទៅលើ VIP card ឲ្យនៅសល់$12.42ចាឥឡូវសូមធ្វើការបង្ហាញបន្តទៀតចាជាមួយនឹងប្រភេទម៉ូតអាយខាវតែនេះជាប្រភេទសាច់ចាក់សាច់ខ្នាតវាចាក់
យើងអាចពាក់នៅសក់ខ្មែរបានលើលើពណ៌សក់ខ្មែរលើគឺត្រជាក់ខ្លាំងណាស់ចាចាអានេះបបាយនៅពេលដែលយើងពាក់ឡើងនៅលើខ្លួនគឺក្រុមក្បាលជង្គង់ចាបងបងអ្នកគាត់ឆ្លៀករ៉ូបឬក៏ស្លៀកខោហ្នឹងពាក់អាវមួយខោហ្នឹងក៏អាចប្រើជាមួយនឹងប្រភេទសាច់ចាក់បែបនេះដែរចាសាច់ខ្នាតវាចេញមកគឺចាក់ស្អាតហ្មងចាហើយពណ៌ហើយឡាយជាមួយនឹងប្រភេទពណ៌សនេះចាំផ្នែកកណ្ដាលនេះចាឥឡូវនេះខ្ញុំសំប្រហែលជាមួយនឹងលេខកូដម៉ូដនេះជូនចាគឺមានតម្លៃ17ដុល្លារចាបញ្ចុះតម្លៃទៅលើ VIP កានហើយនៅសល់11ដុល្លារ9កាក ចាបន្តមកទៀតគឺជាមួយនឹងប្រភេទម៉ូតអាវក្រៅវាក្លៀកធម្មតាចាដែរកហ្នឹងប្រភេទករបៀបអាវអាយធំអាយក្រស៊ីចាយើងប្រើជាមួយនឹងរ៉ូបឬក៏រ៉ូបដៃតិចតួចក៏បានឬក៏ប្រភេទខោខោក្លេជាមួយនឹងអាវក៏បានដែរពេលបងស្លៀកឡើងនៅលើខ្លួនហើយកាប់លាវហើយយើងយកខ្សែមកចងមកហ្នឹងគឺដូចរ៉ូបហ្មងចាគាត់ថានេះជាប្រភេទអាវក្រៅវិញចាមានពណ៌ប្រផេះជាមួយនឹងពណ៌ខ្មៅចាយើងមាន2ពណ៌សម្រាប់បងបងគាត់ធ្វើការជឿរើចាបងបងឆ្លាញ់ជាមួយនឹងពណ៌ខ្មៅអាចធ្វើការកម្ងជាមួយនឹងពណ៌ខ្មៅបានហើយឆ្លាញ់ពណ៌ប្រផេះអាចធ្វើការកម្ងជាមួយនឹងពណ៌ប្រផេះបានចាចាសម្រាប់ម៉ូតនេះគឺមានតម្លៃ22ដុល្លារបញ្ចុះតម្លៃ22ដុល្លារ75សេនបញ្ចុះតម្លៃទៅលើ VIP កាន់ហើយនៅសល់15ដុល្លារ92សេនអូនឆ្លៃកូននេះបងមួយមក251062មានលេខអីខ្លះចាសម្រាប់អាវក្រៅវាក្លៀកមិញហ្នឹងគឺមានពីរទំហំមានទំហំអមជាមួយនឹងទំហំអលចាចាបន្តមកទៀតគឺជាមួយនឹងប្រភេទអាវក្រៅសេកណាត់យឺតស្ដាងស្ដាងចាម៉ូដដៃវែងចាផៃខ្លួនខាងក្រោយគឺអត់ទៅវែងទេប៉ុន្តែវែងវែងនៅជីជីខាងមុខចារបៀបនេះខ្ញុំគាត់លើកបរិហារហ្នឹងគឺវែងនៅផ្នែកជីខាងមុខនេះចាបងប្អូនឯងគាត់ឆ្លាញ់ជាមួយនឹងប្រភេទអាវក្រៅសេកណាត់រៀងយឺតយឺតតន់ៗហើយរៀងស្ដាងស្ដាងល្មមអីអាចធ្វើការជឿរើជាមួយនឹងម៉ូតអាវនេះបានមានតម្លៃ11ដុល្លារបញ្ចុះតម្លៃទៅលើ VIP card ហើយនៅសល់7ដុល្លារ7សេនចា7ដុល្លារ7កាក់ចាឥឡូវនឹងការឡាយបង្ហាញជាមួយនឹងប្រភេទ jacket ចាអាលងាសម្រាប់ពាក់ដើរលេងនៅសុកគេជាមួយនឹងដៃអាលីឡំជាមួយនឹងម៉ូតអាខាវដែលពាក់នៅស្រុកខ្មែរបានណាចាអ្នកខ្ញុំបរិຫານជូនអស់ហើយហើយសម្រាប់បងប្អូនដែលគាត់មានចំណាប់អារម្មណ៍ចង់ធ្វើការកម្មងជាមួយនឹងម៉ូតណាមួយដែលអ្នកខ្ញុំបរិຫານឬក៏ម៉ូតដែលនៅលើខ្លួននេះខ្ញុំក៏ផងទៅសៀកបរិຫານណាអាចធ្វើការកម្មងបានចាគឺសុទ្ធសឹងតែជាម៉ូតថ្មីឥឡូវនេះអ្នកខ្ញុំសូមជម្រាបលាត្រឹមប៉ុណ្ណឹងសិនចាគំរូតាមដានជាមួយនឹងវីដេអូ live របស់អ្នកខ្ញុំនៅម៉ោង3កន្លះថ្ងៃនេះបន្តទៀតចាសូមអរគុណសូមជម្រាបលា